នំប៉័ងនំប៉័ងនំប៉័ងអាំងមានរសជាតិឈ្ងុយឆ្ងាញ់មិនធំតែអាំងហើយមានរសជាតិឈ្ងុយឆ្ងាញ់ទេណាយើងត្រូវបន្ថែមជាមួយនៅត្រីខគេត្រីខវិញណាគឺថាយើងដាក់ឆាជាមួយនឹងសាច់ជ្រូកច្រាមពីលើទៀតជាពិសេសបន្ថែមជាមួយនឹងប៉ាតេមានជ្រក់ល្ហុងជ្រក់អីអញ្ចឹងទៀតទៅនិយាយវាថា10បើជាតិហ្មងជាតិលើជាតិណាស់បងប្អូនហើយមហាជាតិមហាឆ្ងាញ់ហ្មងណានិយាយទៅមើលតែមាត់ម្នាក់ម្នាក់ក៏ដឹងហើយខំមួយម៉ាត់ណាក៏ខ្ទិះដែរធ្វើខ្លួនឯងអញ្ចឹងទៅសើខ្លួនឯងបន្តិចហើយ បើនិយាយពីគ្រឿងផ្សំវិញណាគ្រាន់តែឃើញហើយគឺថាត្រជាក់ភ្នែកតែម្ដងបងប្អូនសម្រាប់ល្ហុងការ៉ុតទឹកសក់ហើយនិងខ្ញីនេះខ្ញុំហាន់រួចរាល់ជាទម្រង់បែបហ្នឹងណាបន្ទាប់មកខ្ញុំយកច្របាច់ជាមួយនឹងអំបិលអំបិលវិញខ្ញុំដាក់កន្លះស្លាបព្រាបាយហ៎បងប្អូនយើងរៀងច្របាល់ច្របាល់វាទៅប៉ុន្តែអឺយើងមិនច្របាច់ឲ្យវាម៉ត់ខ្លាំងពេកទេបន្ទាប់ពីច្របាច់មកសពបបែបនេះហើយយើងយកវាទៅលាងទឹកអឺពីបេទឹកឲ្យអស់ជាតិប្រៃឲ្យស្អាតទៅយើងទុកវាឲ្យស្រស់ទឹកចាំយើងយកវាមកប្រឡាក់ជាមួយនឹងគ្រឿងណា ចំពោះគ្រឿងវិញខ្ញុំដាក់ជាមួយនឹងស្ករក្រហមទឹកត្រីប៊ីចេងមិនតិចដែរសម្រាប់ម្ជូរវិញខ្ញុំប្រើជាមួយនឹងទឹកក្រូចឆ្មាបងប្អូនថ្ងៃនេះហ៎ដោយសារខ្ញុំអស់ទឹកខ្មេះហ៎ច្រវាល់គ្រឿងឲ្យចូលសព្វជាតិគ្នាល្អភ្លុករសជាតិតាមដែលយើងចូលចិត្តហើយយកវាទៅក្លាសេក្នុងទូត្រជាក់ស្រួយស្រួយកាន់តែឆ្ងាញ់ហ្មងបន្ទាប់មកទៀតខ្ញុំដាក់ប្រេងឆារៀងឡើងក្តៅបន្តិចខ្ញុំដាក់ខ្ទឹមសចូលម្លេងវាឡើងឈ្ងុយខ្ញុំដាក់សាច់ជ្រូកច្រាមយើងចូលតែម្ដងយើងឆាវាមើលតែរៀងឆ្អិនបន្តិចខ្ញុំដាក់គ្រឿងទេសចូលមានប៊ីចេងម្សៅស៊ុបនិងស្ករសផងដែរខ្វះអត់បានជាមួយនឹងប្រេងខ្យងយកជាតិចឹងណាបន្ទាប់មកខ្ញុំដាក់ថៃខចូលតែម្ដងបងប្អូនហើយយើងចាប់ផ្ដើមឆាវាឲ្យចូលសព្វជាតិគ្នាម្ដងទៀតទៅចំពោះថៃខនេះខ្ញុំរៀងឈុំឈុំឲ្យវាបែកបន្តិចណាខ្ញុំចាក់ទឹកស្អាតយើងចូលផងដែរចំពោះគ្រឿងទាំងអស់ហ្នឹងណាខ្ញុំធ្វើយករសជាតិមិនល្មមទេខ្ញុំអត់យកដិតខ្លាំងពេកទេកលេចមកមើលថៃខនេះវិញណាបន្ទាប់ពីយើងឆាឲ្យឡើងឆ្អិនហើយហ្នឹងយើងចាប់ផ្ដើមដួសចេញហើយរួចរាល់ហើយជាមួយជ្រក់ល្ហុងយើងនេះអីហ្នឹងយើងចាប់ផ្ដើមរៀបចំដាក់ចានទៅយើងដាក់មកចំណែកខ្លះអញ្ចឹងទៅណាបើនិយាយពីបើប្រមន់ខ្ញុំនេះបងប្អូនគឺខ្ញុំវាយខ្លួនឯងហ្មងនិយាយពីថាខាប់ល្មូតល្អខ្លាំងមែនតើហ្មងណាចំពោះរសជាតិប៊ឺនេះខ្ញុំអត់យកផ្អែមខ្លាំងទេគឺថាខ្ញុំយករៀងផ្អែមប្រៃលំលមអញ្ចឹងណាហើយបន្ទាប់មកយើងយកវាមកលាបជាមួយនឹងនំប៉័ងយើងជាការស្រេចហើយចំពោះនំប៉័ងសាច់ឬនំប៉័ងប៉ាតេថៃខអីនេះណាតោះតែយើងបន្ថែមជាមួយនឹងប៊ឺអញ្ចឹងទៅបានបន្ថែមរសជាតិកាន់តែឆ្ងាញ់បន្ទាប់ពីលាបហើយហ្នឹងយើងយកវាមកកម្ដៅលើភ្លើងឲ្យវាក្ដៅល្អហើយឡើងស្រួយឆ្ងាញ់អញ្ចឹងណាបងប្អូនអាំងមើលតែក្ដៅស្រួយហើយហ្នឹងយើងចាប់ដើមលើកចេញមកដាក់ជាមួយនឹងគល់ខ្ទឹមស្លឹកខ្ទឹមហើយបន្ថែមជាមួយនឹងថៃខយើងក៏ដូចជាប៉ាតេផងដែរខហាត់បានហ្នឹងជាមួយនឹងជ្រក់ល្ហុងយើងនេះឯងនិយាយទៅតំណងខ្លាំងមែនទែនបងប្អូនហើយហើយចុងក្រោយយើងបន្ថែមជាមួយនឹងស្លឹកជីវ៉ាន់ស៊ុយក៏ដូចជាទឹកម្ទេសទឹកម្ទេសឆាអីហ្នឹងបន្ថែមតាមដែលយើងចូលចិត្តអញ្ចឹងទៅគ្រាន់តែឃើញក៏នឹកឃ្លានម្ដងទៀតដែរ បងប្អូនទាំងអស់គ្នាមកញ៉ាំនំប៉័ងប៉ាតេមួយយំណានេះតំណងមែនតើហ្មងកាន់ញ៉ាំមកគាត់អូយតំណងណាស់បងប្អូនហើយនិយាយទៅនំប៉័ងយើងថ្ងៃនេះមានជាមួយនឹងអឺជ្រក់ល្ហុងនេះប៉ាតេក៏ដូចជាត្រីខទៀត ជាសាហាវមកអ៊ំទួយចូលអ៊ំទួយ អឺ មើលអ៊ំទួយគួរអីដាក់ទៅអ៊ំទួយនិយាយពីជាតិដល់ជាតិជាតិកាត់សេរី ខាំមួយម៉ាត់ណានំប៉័ងឡើងស្រួយខ្ញោកប៉ះជាមួយនឹងទឹកត្រីខខ្ទិះខ្ទិះជ្រក់ល្ហុងយើងលក្ខណៈថាស្រួយស្រួយតិចតិចអីចឹងទៅនិយាយពីថាជាតិសាហាវណាបងប្អូនហើយសម្រាប់វីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាមានខុសឆ្គងត្រង់ណាក៏សូមការអធ្យាស្រ័យពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរអរគុណជម្រាបលា។